តែអ្វីដែលសំខាន់ខ្ញុំទុកចិត្តបំផុតនោះគឺការធានាមកកលឹកគាត់រយៈតែហើយនិយាយនោះគាត់ take care ភ្ញៀវហ្មងគឺគាត់ follow up រហូតបងបងចេញមកនៅអីចឹងមានន័យថាយើងក៏ក្រៅខ្ញុំអាចមកថា S Auto នេះគឺទីមួយគឺសេចក្តីទុកចិត្តមានសួរពុកម៉ែបងប្អូនអ្នកគ្នាបាទថ្ងៃនេះគឺខ្ញុំមានរថយន្តមួយគ្រឿងបាទសម្រាប់អតិថិជនរបស់យើងបាទគាត់បានទិញពីអេអូតូបាទជំរាបសួរបងបាទអញ្ជើញមកខាងនេះមកបងបាទបងប្អូនប្រហែលជាគាត់គិតថាអីគេមានកដោឡានអីចឹងណាបងបាទបងមានឈ្មោះអីបងឈ្មោះប៊ុនណាបងបងប៊ុនណាចូលបងស្អីបាទហៅលីនបាទអ្នកនៅខេត្តណាអ្នកនៅខាងបន្ទាយមានជ័យខ້ອຍផ្សាយទីមានជ័យបងណានៅក្នុងទីរួមខេត្តអេនៅបន្ទាយមានជ័យហ្នឹងហ្មងក្នុងក្រុងប៉ោយប៉ែតនៅប៉ោយប៉ែតហ្មងបងណាបាទហើយបងធ្វើអីដែរបងនៅនោះអ្នករោស៊ីបងអ្នករោស៊ីណាបាទបាទហើយបងប្រុសអញ្ជើញមកតែ2នាក់ទេបងមាន baby នៅអត់ទាន់មានបងបាទអីចាញ់ខ្ញុំខ្ញុំចិត្ត2ហើយបាទអរគុណមែនទែនហើយបងប្រុសមុនហ្នឹងបងបានប្រាប់ខ្ញុំថាបងបានឡើងមកហ្នឹងគឺអត់បានមើលទេបាទអត់បានមើលហើយធ្វើម៉េចបានទិញឡានបានក៏អត់បានមើលមើលតែតាមរូបភាពដែលខាងនេះបុគ្គលិករបស់បងផ្ញើរូបភាពឲ្យមើលហ្នឹងបាទបងបាទបានមើលតែប៉ុណ្្នឹងហើយបងអត់បារម្ភទេឬមួយក៏មិនបងបាទអត់បារម្ភទេបងនៅតែមានការជឿទុកចិត្តទៅលើអេអូតូបាទតាមដានយូរហើយបាទបងបាទបាទហើយបងអូនសុំសួរបន្តិចថាតើបងមានសាច់ញាតិណាឬមើលមិត្តភក្តិដែលគាត់ធ្លាប់ទិញអេអូតូហ៎បងអត់ដែរមានផងដែរលេងណាបាទបាទប៉ុន្តែបងស្គាល់អេអូតូតាមរយៈការឡាយការឡាយការឡាយស្គាល់យូរនៅបងស្គាល់យូរហើយហើយជាប្រហែលខែចូលឆ្នាំហើយបងអូចូលឆ្នាំតាមដានយូរបាទហើយពេលដែលបងចាប់ដើមមើលការឡាយបងចង់ទិញឡានហ្នឹងមែនទេបងបាទមានចំណាប់អារម្មណ៍មានចំណាប់អារម្មណ៍ចង់ទិញហ្នឹងមិនមើលចង់ទិញមើលហើយដល់ពេលបងមើលទៅបងគិតក្នុងចិត្តមិនដែរបងមើលចង់សួរអត់ទេពេលមិនទាន់មកដល់រត់ថាត្រូវនិយាយត្រូវហ្នឹងគិតក្នុងចិត្តថាយ៉ាងម៉េចបានមកទិញនេះឃើញអេអូតូមានអតិជនចេញចូលច្រើនអញ្ចឹងបាទបាទហើយមានការធានាទៅលើរថយន្តបាទរយៈពេលហ្នឹងដូចជាមួយខែពេញបាទបាទធានាអីខ្លះបងធានាទៅលើអគុយ hybrid បាទទៅលើម៉ាស៊ីនអបលេងបាទ ABS ដុំ ABS បូមទឹកបូមទឹកបាទបាទមានច្រើនទេប៉ុន្តែសំខាន់ជីឡើងជីឡានមិញនិយាយពីស្រឡាញ់ហ្មងបាទខាងក្នុងក៏ហោមហើយឡានខាងក្រៅវិញបាទបងប្អូនអរគុណតិចទៀតបាទកាមេរ៉ាគាត់ចាប់យកឃើញថ្មីមែនទែនហ្មងហើយឥឡូវនេះចង់សួរបងតិចថាបងមានតម្រូវការអីដែលទិញឡានមួយគ្រឿងនេះបាទប្រហែលអីបងគាត់ថាមានតម្រូវការជិះមកមើលការងារនៅឆ្ងាយអញ្ចឹងបាទបាទទៅមកមើលការងារនៅកំពង់ឆ្នាំងមកអីអញ្ចឹងទៅយើងមានតម្រូវការចាំបាច់ទៅបាទទៅមកប្រញាប់អញ្ចឹងបាទហើយបងមានកម្រងនឹងយក baby មានតែអត់ទាន់មានចង់បានតែវាអត់បានអត់ទាន់បានណាបាទ
អូខេឥឡូវចង់សួរចំណាប់អារម្មណ៍បងស្រីម្ដងមើលថាបងមានអារម្មណ៍យ៉ាងម៉េចដែរពេលដែលឈានជើងមកដល់អេសអូតូអូមានអារម្មណ៍ថាសុបាយមែនទេវារារំភើបមែនព្រោះញ៉ៃរួមទៅអត់ដែលនឹកស្មានថាយើងអាចមកទិញរថយន្តនៅកន្លែងហ្នឹងបានអញ្ចឹងណាបងហ្នឹងហើយយើងរំភើបចិត្តហ្នឹងហើយបាទចាហើយចង់សួរបងបន្តិចថារថយន្តពណ៌នេះ Toyota Prius នេះបងស្រីអ្នកឆ្លាញ់ឬក៏បងប្រុសអ្នកឆ្លាញ់និយាយទៅឲ្យភាកច្រើនខ្ញុំឆ្លាញ់ភាកច្រើនតាមចិត្តខ្ញុំហើយចុះឥឡូវសុំសួរបងវិញបងឆ្លាញ់ឡានអីបងឆ្លាញ់ឡាន330អូបាទឆ្លាញ់អាខ្ពស់ណាតែឥឡូវទិញតម្រូវចិត្តបងស្រីសិនបាទបាទហើយបងស្រីសុំសួរបងបន្តិចតើបងប្រុសគាត់ឆ្លាញ់បងទេហើយគាត់ធ្វើល្អចំពោះបងទេអូមានអីការឆ្លាញ់យើងឆ្លាញ់ពេកហត់ហ្នឹងហើយគាត់ល្អហើយបងអឺគាត់មានល្អមានអាក្រក់ហ្នឹងហើយចាមានទាំងវិជ្ជមានអវិជ្ជមានហ្នឹងហើយបើថាឲ្យគាត់ល្អសតហ្មងគឺអត់មានហើយក៏ខ្ញុំគិតថាមនុស្សប្រុសទាំងអស់ក៏អត់អាចដែរហ្នឹងហើយចាតែបងឆ្លាញ់បងប្រុសហ្នឹងអឺឆ្លាញ់ទេបងឆ្លាញ់អឺឆ្លាញ់មិនអាចយើងអាចនៅជាមួយគ្នាហើយឈានជើងមកទិញរថយន្តរួមគ្នាបានបាទអីនិយាយឆ្លាញ់អត់អៀនបាទហើយចង់សួរបងប្រុសវិញបងប្រុសឆ្លាញ់បងស្រីខ្លាំងបាទឆ្លាញ់ខ្លាំងខ្លាំងមកដែរអញ្ចឹងបានទិញតម្រូវចិត្តបងស្រីតែម្ដងបាទហើយបងមានពាក្យពេចអីនិយាយទៅកាន់ភរិយាឯងពេលដែលទិញឡានជូនគាត់មានអត់មានអើឲ្យបងស្រីមានអីអរគុណបងប្រុសឯងអើយនិយាយរួមទៅអាយដូចជាអត់មានអីត្រូវអរគុណទេថ្ងៃគាត់ណាយើងសบายចិត្តដែលយើងថាយើងអាចមកទិញរួមគ្នាអញ្ចឹងណាបងបាទព្រោះនៅពេលដែលយើងសម្រាប់ចិត្តមកទិញគឺក៏យើងបានពិភាក្សាគ្នាដែរថាយើងវាចាំបាច់ពិតប្រាកដមែនបានយើងត្រូវឡើងមកហើយឡើងមកទៀតគឺដែលយើងមិនចេះតែឡើងមកអត់ស្គាល់អីសោះយើងឡើងមកហើយដោយសារតែយើងតាមដាននិយាយរួមតាំងពីពេកស្គាល់ពេកអេសអូតូមកគឺដឹងឲ្យតែពេលបើកទូរស័ព្ទឃើញតែបងឡាយគឺដាក់ម្នាក់តាមដានហើយហ្នឹងឯងតាមដានហើយក៏ចាប់ផ្ដើមតម្រូវការមានតម្រូវការគឺយើងចាប់ផ្ដើមឡើងមកឡើងមកចាំគោលដៅដែលយើងកត់ទុកចាឲ្យតែងបានហ្នឹងឯងចាអូបាទបងស្រីក្បោះក្បាយមែនទេបាទពុកម៉ែបងប្អូនអរគ្នាអរគុណមែនទេឥឡូវនេះចង់ឲ្យបងប្រុសបច្ចៈបន្តិចថាពេលដែលបងមើលការឡាយហើយនឹងអញ្ជើញមកផ្ទាល់តើបងនឹងទទួលបាននៅបទពិសោធន៍បែបណាបាទអត់ចេះនិយាយឥឡូវឧទាហរណ៍ថាបងមើលការឡាយហីមើលទៅដូចតំណងហ្នឹងចុះដល់ពេលមកដល់មិនដែរដោយការឡាយបងដោយការឡាយបាទហេតុអីបងហេតុអីទៅខ្ញុំឃើញចៃមកប៉ុនដល់ដោយសារដោយការឡាយខ្ញុំឃើញថាអញ្ចេះដោយសារទី1បុគ្គលិកគាត់រាក់ទាក់ហើយនិយាយនោះគាត់ take care ភ្ញៀវហ្មងមានគាត់ follow up ខ្ញុំរហូតបាទបងហ្នឹងហើយសូមឲ្យខ្ញុំមកមើលលើកទី1ហើយទៅត្រូវទៅផ្ទះវិញទៅរៀបចំឯកសារដើម្បីយើងឡើងមកយកណាគឺគាត់ follow up រហូតបងបងចេញមកនៅអីចឹងមានន័យថាយើងក៏ប្រៅនិយាយនោះបាទខ្ញុំអាចមកថាអេសអូតូនេះគឺទីមួយគឺសេចក្តីទុកចិត្តក្រោយហ្នឹងហើយនៅពេលដែលទុកចិត្តហើយទុកចិត្តមិនមែនថាយើងចេះតែឃើញទុកចិត្តគាត់និយាយមកខ្ញុំទុកចិត្តទេសំខាន់អតិថិជនឃើញគាត់ប្រូច្រើនយ៉ាងហ្នឹងហើយប៉ុន្តែថ្ងៃហ្នឹងដឹងហ៎បងចាចាហ្នឹងហើយឃើញញាវច្រើនហើយយើងចឹងមើលថាក្រាស់ដែរនៅជួចតែយើងមិនថានិយាយទេតែយើងឃើញស្ងាត់ហើយហ្នឹងដល់ពេលយើងឃើញជាក់ស្ដែងទាំងការមកមើលផ្ទាល់ហើយនឹងតាមរយៈ LINE ចឹងទៅលក្ខណៈថាយើងមានទំនុកចិត្តកាន់តែខ្លាំងទៀតហើយដែលសំខាន់ខ្ញុំទុកចិត្តបំផុតណាគឺ
ការធានាចាណែការធានាទៅលើគុណភាពរថយន្តនឹងហ្នឹងឯងបាទអរគុណមែនទេបងហើយឥឡូវនេះបងមានពាក្យពេចន៍អីតាមផ្ញើបងប្អូននេះគាត់ទំទៅទិញឡានដែរហើយគាត់កំពុងសម្រេចចិត្តបងគាត់កំពុងរកតែមិនដឹងទិញណាទេផ្ដាំផ្ញើអតិជនទាំងអស់មកក្រាស់អេសអូតូទៅបាទព្រោះមានទំនុកចិត្តខ្លាំងមែនទេបងបាទចុះបងស្រីបាទនិយាយរួមខ្ញុំក៏សូមផ្ដាំផ្ញើដល់អតិជនដែលគាត់ក៏មានតម្រូវការប្រើប្រាស់ដូចខ្ញុំអញ្ចឹងណាបាទបងបើសិនជាករណីធម្មតាតើយើងមុននឹងធ្វើការសម្រាប់ចិត្តទិញអីមួយគឺយើងត្រូវសិក្សាមើលហើយហើយអ្វីដែលសំខាន់ដូចខ្ញុំអញ្ចឹងពីរនាក់អត់ដឹងមើលឡានមិនទេមកដល់អត់មានដឹងអីបានមើលស្អីហ្នឹងឆ្វែលឆ្វែលសម្រាប់ចិត្តយោបណ្ដៃហើយបើរថយន្តមកគ្រឿងនេះនិយាយដល់អត់បានឡើងមកមើលផ្ទាល់ទេចឹងគាត់អាចមកសិក្សាពីព័ត៌មានលម្អិតនៅកន្លែងហ្នឹងហ្នឹងឯងយើងអាចឆែកជាមួយនឹងខាងបងផ្ទាល់ទៅយើងមកទៅគាត់អាចខាងគាត់ណែនាំរថយន្តហើយយើងបានមើលផ្ទាល់ទៅបើយើងអើយចាប់អារម្មណ៍យើងអាចមើលហើយយើងអាចទិញដោយគ្មានការខកចិត្តហ្នឹងឯងចាខ្ញុំមានតែប៉ុណ្្នឹងផ្ដាំផ្ញើទៅអ្នកដែលគាត់ចាប់បងបាទអរគុណមែនទែនបងប្រុសបងស្រីហើយពុកម៉ែបងប្អូនអ្នកគ្នាបានស្ដាប់នៅពាក្យពិតបាទចេញពីចិត្តរបស់បងប្រុសនិងបងស្រីបាទអ្នកខេត្តបទីមានជ័យយើងហ្នឹងអញ្ចឹងអរគុណមែនទែនខ្ញុំសូមជូនពរបងទាំងពីរបាទយកឡានថ្មីទៅសូមឲ្យហេងហេងរស់ស៊ីកាន់តែមានបានបាទហើយនឹងទទួលបាននៅរថយន្តថ្មីនៅឆ្នាំក្រោយទៀតជាពិសេសចាប់បាន baby ណាបងណាបាទអរគុណឥឡូវនេះសូមប្រគល់សោជូនបងតែម្ដងបាទបាទអរគុណមែនទែនបងបាទពុកម៉ែបងប្អូនអ្នកគ្នាសម្រាប់អតិជនដែលមានដំណងចង់ទិញបាទដោយបងប្រុសបងស្រីហើយមានតម្រូវការបាទមិនថាបងប្អូនចង់ទិញចង់លក់ចង់បងរំលោះចង់បដូរសេរីបងប្អូនអាចតាក់ទង S Auto បានបាទ S Auto ផ្ដល់ជូននៅរថយន្តដែលមានគុណភាពមានការធានាច្បាស់លាស់ហើយជាមួយនឹងការជួយអតិជនពេលដែលគាត់មានបញ្ហាខូចកណ្ដាលផ្លូវបាទបងប្អូនអ្នកគ្នាចង់យកថាវិការដែលខំសន្សំថាវិការដែលខំរកទិញរថយន្តប៉ះរថយន្តល្អបាទចំគោលដៅជីកបាទទៅมันមានហានិភ័យពុកម៉ែបងប្អូនអ្នកគ្នាអាចនឹកឃើញ S Auto បានបាទបើមានតម្រូវការកុំភ្លេច S Auto បាទសូមអរគុណ S Auto សាងទំនុកចិត្តធានាគុណភាពនិងផ្ដល់សេវាកម្មល្អជូនលោកអ្នក